តារាសម្ដែងលោកហងសំបំស័កទំលាយភាពលំបាកកាលពី4ឆ្នាំមុនសូម្បីម្ដាយមរណភាពក៏គ្មានលុយធ្វើបុណ្យតារាសម្ដែងដែលឈរជាតំណែងតួឯកនៅក្នុងខ្សែភាពយន្តភាគជាច្រើនរឿងផងដែរនោះព្រមទាំងទទួលបានប្រជាប្រិយភាពលោកហងសំបំស័កដែលពោពេញទៅដោយសមត្ថភាពនៅក្នុងការសម្ដែងអ្នកគាំទ្រជាច្រើនគឺពិតជាបានសង្កេតឃើញថាចាប់តាំងពីបុរសរូបនេះឈានជើងចូលក្នុងវិថីសិល្បៈឃើញថាពិតជាមានការមមាញឹកជាមួយនឹងទីផ្សារការងារមួយនេះក៏ប៉ុន្តែមួយរយៈពេលក្រោយមកក៏ស្រាប់តែបាត់វត្តមានរបស់លោកនៅក្នុងវិស័យសិល្បៈស្ងាត់ឈឹងតែម្ដងដោយសារតែពេលនោះគឺលោកត្រូវសន្សំពេលមើលថែម្ដាយមានជំងឺបកិតមកដល់ពេលនេះរយៈពេល4ឆ្នាំមកហើយដែលអ្នកម្ដាយរបស់លោកហងសំបំស័កបានទទួលមរណភាពបកិតចាប់តាំងពីអំឡុងខែមេសាឆ្នាំ2020កន្លងទៅយ៉ាងណាមិញថ្មីៗនេះតារាប្រុសរូបនេះគឺបានទម្លាយរឿងរ៉ាវដ៏កំសត់របស់លោកនៅក្នុងកម្មវិធីផ្ដល់បទសម្ភាសន៍មួយអមជាមួយនឹងទឹកភ្នែកយំសោកក្តុកក្តួលដោយលោកបានលើកឡើងថាលោកបានផ្អាកការងារសិល្បៈមួយរយៈពេលដើម្បីមើលថែម្ដាយមានជំងឺមហារីកនិងរកស៊ីបន្ថែមពីអាជីពសិល្បៈដោយលក់ប្រហិតនៅតាមផ្លូវដើម្បីរកចំណូលទិញថ្នាំជូនម្ដាយក្នុងនោះផងដែរលោកបានបន្ថែមទៀតថារហូតដល់អំឡុងពេល COVID-19 វិញលោកក៏អត់របររកស៊ីដូចមុនហើយក៏ត្រូវបិទបៀតប្រាក់ដែលនៅសល់ដើម្បីទិញថ្នាំឲ្យម្ដាយរហូតដល់អំឡុងឆ្នាំ2020លោកចាប់ផ្ដើមទទួលការងារថតវិញដើម្បីយកលុយមកមើលម្ដាយទៀតប៉ុន្តែជាអកុសលម្ដាយមរណភាពនៅអំឡុងពេលដែលលោកកំពុងតែធ្វើការអ្វីដែលកាន់តែធ្វើឲ្យគ្រប់គ្នារំជួលចិត្តទៀតនោះលោកបានរៀបរាប់ទាំងទឹកភ្នែកថាពេលម្ដាយមរណភាពភ្លាមៗគឺលោកគ្មានអ្វីទាំងអស់គ្មានលុយសម្រាប់រៀបចំបុណ្យនោះទេដូច្នេះលោកដាច់ចិត្តសុំខ្ចីប្រាក់គេដើម្បីយកមកធ្វើរោងបុណ្យជូនម្ដាយដែលបានចែកឋានទៅតែពេលនឹងភ្ញៀវទៅដល់អ្នកសិល្បៈក៏គាត់ថាមកខូចដំមូលហេតុអីបានជានៅតែបន្តការងារថតគាត់ទៀតស្អីឡើយបងត្រូវតែថតបញ្ចប់សាច់រឿង2ថ្ងៃទៀតដើម្បីបានកញ្ចប់លុយនឹងយើងចូលមកធ្វើបុណ្យឲ្យគាត់ចា៎ពួកពេលហ្នឹងគឺអស់ហើយយើងអស់លេងហើយអត់មានអីនៅក្នុងខ្លួនសោះពួកលុយដែលយើងសំអាតហ្នឹងគឺសម្រាប់ទឹកឆ្នាំគាត់ហ្នឹងអញ្ចឹងចន្លោះសាច់ឡើងបុណ្យយើងអត់បានផុសទេមិត្តភក្តិដែលគេទៅគឺគេថតផុសអញ្ចឹងអ្នកដែលគេស្គាល់យើងគេទៅចូលរួមពិធីបុណ្យសពពេលដែលគេទៅអត់ឃើញយើងទេចា៎គេឆ្ងល់ហងបងក៏អត់តន់មានស្អីទៅធូបវិញក៏អត់តន់មានទាំងអស់មួយថ្ងៃទៀតណាស្អីឡើងបានបងសម្រាប់ចិត្តតោះរកឆៃគេពួកឯសាយើងមានកញ្ចប់លុយដែលយើងថតបាទបងតាខ្ញុំសុំកញ្ចៃមកខ្ញុំក៏មានទុកអីចឹងដើម្បីទៅជួហងបងបានហងបងមកទៅរកមកហូបអីពីញូតអត់ពីញូទៀតតែពីនឹងភ្ញៀវទៅដល់អ្នកសិល្បៈក៏គាត់ថាម៉ាក់ខូចដំមូលហេតុអីបានជានៅតែបន្តការងារថតគាត់ទៀតចូលតែសារគេអត់ដឹងពីយើងគេអត់ហ្នឹងហើយហើយយើងក៏អត់អាចទៅប្រាប់គេថាជាខ្ញុំអត់មានលុយសម្រាប់ឯងពួកយើងអត់បានធรียมទុកទាំងអង្គគ្រប់រឿងគឺយើងអត់បានធรียมវាលឿនខ្លាំងពេកវាលឿនពេករហូតដល់តែពេលយើងបានថតឲ្យគេចាប់ហើយបានយើងបានកចាប់លុយនឹងមកបានយើងបានបោះជីគាត់